ងនេះជាក្រុមហ៊ុនទេសចរណ៍ណាខ្ញុំទៅជាមួយក្រុមហ៊ុនទេសចរណ៍ Sky King ក្រុមហ៊ុនទេសចរណ៍ Sky King ក្រុមហ៊ុនទេសចរណ៍ Sky King សូមស្វាគមន៍ Sky King អ្នកជំនាញរៀបចំដំណើរកម្សាន្តក្នុងនិងក្រៅប្រទេសទៅជុំវិញពិភពលោកដូចជាសហរដ្ឋអាមេរិកកាណាដាបារាំងអូស្ត្រាលីជប៉ុនកូរ៉េអារ៉ាប់ឥណ្ឌូនេស៊ីនិងប្រទេសផ្សេងផ្សេងទៀតជាច្រើនមគ្គុទ្ទេសក៍ពោពេញដោយបទពិសោធន៍និងមានបច្ចេកទេសខ្ពស់ក្នុងការនាំភ្ញៀវហើយក្រុមហ៊ុនដល់ជួលនៅសេវាកម្មរហ័សទាន់ចិត្តដល់ទីកន្លែងមានដូចជាលក់សម្បត្តិយន្តហោះទូទាំងពិភពលោកមានសេវារៀបចំសំទិដ្ឋាការទៅកាន់ប្រទេសធំធំមហាពិសេសគឺក្រុមហ៊ុនមានសេវាបង់រំលោះលើដំណើរកំសាន្តបង់ត្រឹមតែ $39ប៉ុណ្ណោះមហាអស្ចារ្យចាប់ឆ្នោតមហារង្វាន់រៀងរាល់2ខែម្ដងក្រុមហ៊ុនទេសចរ Sky King អ្នកជំនាញរៀបចំដំណើរកំសាន្តដ៏ប៉ិនប្រសប់ធានាគុណភាព 100%